មកទៀតហើយថ្ងៃនេះជប់លៀងក្រុមហ៊ុនហើយទិសដៅរបស់យើងទៅ OCIC ថ្ងៃជប់លៀងហ្នឹងធ្វើខ្លួនកន្លោះមួយថ្ងៃតែមុនយើងធ្វើខ្លួនកន្លោះបានតោះតែយើងយកខ្លាទៅផ្ញើបងថ្លៃយើងសិនពីយើងបន្តដំណើរទៅទៀតទៅទេសភាពភ្នំពេញអែមហ្មងវាខ្ពស់ខ្ពស់ហ่ะហើយឥឡូវយើងបានមកដល់ OCIC ហើយឃើញមានអ្នកមកដល់ច្រើនណាស់ មកក្រោយគេអញ្ចឹងសង្ស័យណាអត់កន្លែងចតនេះបន្ទាប់ពីយើងចតឡានហើយយើងដើរមកមុខរោងហើយនេះផ្លូវចូលអេស្អាតខ្មៅមាសហើយមុនយើងចូលហ្នឹងយើងត្រូវ scan គីឡូមានយកឲ្យចូលហើយយើងចុះឈ្មោះទៅហើយយើងបានចូលដល់ក្នុងហើយស្អាតតែមានកន្លែងលេងច្រើនចំណែកខាងនេះteam ពេលព្រឹកមានមង្គលលោកអត្តការគូបណ្ដា រិទ្ធបងតារាហើយបងធាអេកាយញាត់កាយញាត់បងធាបងរឿនកាយវិការណាស់ដែរហ្នឹងបងភ័ណ្ឌផ្លឹកហ្នឹងក្លែកមកមើលខាងនេះវិញនេះឃ្លាំងដល់អូនប្រាថ្នាមានគ្រប់ពណ៌ហើយគ្រប់រសជាតិហ្មងណែណែខាងនេះ stand ធំផឹកណាបានដែរនេះក្រោយសម្រាប់ថ្ងៃ2ម៉ោងនេះ team ពេលល្ងាចហើយយើងចូលទៅយើងបានកណ្ដាលរង្វាន់ណាទុកចាំរង្វាន់ណា នេះជាវីដេអូថានាំគាត់បានអញ្ជើញមកដល់ណានិយាយវាថាតុកល្ងាចនេះវិញមិនតាន់ដាក់មហូបផងតែមើលមួយឲ្យញឹមខ្ជប់ហ្មងចិត្តដល់ម៉ោងផឹកហើយកាត់តអាវីដេអូនេះបន្តិចវាថតផ្ដេកចុះឥឡូវយើងកាត់ជាពីរទៅដល់ម៉ោងក្មេងៗគាត់វាយឡើងហើយតែចាស់ចាស់សុំคุយផឹកនៅតុកហើយអត់មានកម្លាំងរំដូចក្មេងៗទេឲ្យក្មេងៗបាយទៅ ហើយបើនិយាយពី Vespa វិញ7ហើយអត់បានត្រូវទេសរុបសេចក្តីមកវិញកម្មវិធីចប់ទៅផ្ទះម៉ោង10:46នាទី។